បាទសួស្តីបងប្អូនអរគ្នាមកកាន់វីដេអូបើកប្រអប់ម៉ូទ័រស្វានបុក3តង់ម៉ាក Makita ដែលដំណើរការដោយថ្មប្រភេទ 18V Lithium ion ខ្ញុំកំពុងបង្ហាញនេះណាបាទអូខេមកប្រអប់នេះគឺមានលេខកូដ DHR242Z ស្ថិតនៅខាងចុងបញ្ជាក់ប្រាប់ថាប្រអប់នេះមិនបានរួមបញ្ចូលជាមួយនឹងថ្មនិងឆ្នាំងសាទេនៅពេលដែលបងប្អូនអរគ្នាទិញទៅត្រូវទិញថ្មនិងឆ្នាំងសាទៅផងឬក៏បងប្អូនអរគ្នាធ្លាប់មានថ្មបាទ 18V របស់ Makita បាទឆ្នាំងសា 18V របស់ Makita ហើយបងប្អូនអរគ្នាទិញតែតួម៉ូទ័រនេះទៅគឺចំណេញថវិកាអូខេនៅលើប្រអប់មាន logo Makita 24mm cordless combination hammer LXT BL motor APT បាទអូខេបាទដូចគ្នាបាទគោលបំណងធ្វើការបើកប្រអប់ចង់ឲ្យបងប្អូនអរគ្នាឃើញពីរូបរាងពិតបាទរបស់ម៉ូទ័របាទលេខកូដនីមួយៗដូចខ្ញុំកំពុងបង្ហាញហ្នឹងអូខេបាទនេះជាកង់សម្រាប់វាស់ជម្រៅអូខេសភៅណែនាំពីការប្រើប្រាស់ថ្ម 18V ដាក់ចូលមកបាទផ្នែកខាងនេះគឺមានបាទ sticker បាទ Makita 24mm DHR242 ចឹងមកណាអូខេផ្នែកខាងនេះគឺមានបាទ function ស្វានបុកហើយនឹងបុកបំបែកអូខេបាទមាន logo brand Makita បាទកុងតាក់វិលថយក្រោយកុងតាក់វិលទៅមុខអញ្ចឹងមកអូខេណាជើងថ្មរបស់វាគឺហាប់ណែនល្អបាទខូលបាទហើយមានបាទមិនញ៉ាំ BL motor បញ្ជាក់ប្រាប់ថា motor នេះជាប្រភេទ motor មិនប្រើធ្យូងបាទប្រើទៅធន់មែនតើអត់សូវឡើងកម្ដៅអត់ចំណាយលុយទៅលើការដោះដូរធ្យូងបាទបងប្អូនអរគ្នាចំណេញពេលវេលាហើយ motor នឹងខ្លាំងទៀតណាអញ្ចឹងសម្រាប់បងប្អូនអរគ្នាដែលមានចំណាប់អារម្មណ៍ជាមួយនឹង motor មួយនេះបងប្អូនអរគ្នាខមមិនខាងក្រោមវីដេអូមកបាទខ្ញុំនឹងប្រាប់ទីតាំងនៃការទិញប្រាប់ពីបច្ចេកទេសគ្រប់យ៉ាងរបស់ motor នេះផ្ទាល់បាទហើយបងប្អូនអរគ្នាជួយ share វីដេអូនេះតៗគ្នាដើម្បីឲ្យបងប្អូនខ្មែរយើងបានដឹងផងណាបងប្អូនអរគ្នាបាទបាយបាយ